បាទនឹងជម្រាបសួរទៅកាន់បងប្អូនអរគ្នាដែលកំពុងតាមដានទស្សនាវីដេអូមួយនេះនៅក្នុង Channel សម្ផស្ស Techno សម្រាប់វីដេអូមួយនេះខ្ញុំនឹងមកចែកម្លែកបងប្អូនអរគ្នាទាក់ទងជាមួយនឹងកម្មវិធីកាត់តនៅលើទូរស័ព្ទភាគច្រើនបងប្អូនតែងតែប្រើប្រាស់ទៅលើកម្មវិធី CapCut ហើយបងប្អូនមួយចំនួនគាត់និយមប្រើប្រាស់ទៅលើកម្មវិធី KineMaster ប៉ុន្តែដោយសារតែ KineMaster ឬក៏ CapCut ហ្នឹងវាជាលក្ខខណ្ឌដែលគេអាប់ដេតកម្មវិធីអញ្ចឹងវាមានការកាត់ទៅវាមានជាប់ logo ណាអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនអរគ្នាអំពីរបៀបក្នុងការ download KineMaster សម្រាប់បងប្អូនធ្វើប្រើប្រាស់កាត់តវីដេអូទៅដោយមិនមានជាប់ logo ណាអញ្ចឹងខ្ញុំនឹងប្រាប់អំពីរបៀប download ឬក៏ដំឡើងកម្មវិធី KineMaster ដែលជាប់ logo នៅលើទូរស័ព្ទដៃសម្រាប់បងប្អូនយកទៅប្រើប្រាស់ក្នុងការកាត់តសង្ឃឹមថាវីដេអូនេះនឹងបានជាចំណេះដឹងក៏ដូចជាផ្ដល់ជាប្រយោជន៍សម្រាប់បងប្អូនអរគ្នាអញ្ចឹងសម្រាប់បងប្អូនដែលចង់ចេះអំពីការ download KineMaster គឺបងប្អូនអាចធ្វើការទស្សនាវីដេអូនេះពីចំណុចចាប់ផ្ដើមរហូតដល់ចប់ខ្ញុំនឹងប្រាប់បងប្អូនតែម្ដងអញ្ចឹងកុំឲ្យបងប្អូននឹងរងចាំយូរហើយសម្រាប់បងប្អូនថ្មីដែលទើបតែមកបងប្អូនមិនទាន់បានចុច Subscribe Channel របស់ខ្ញុំក៏ជួយចុច Subscribe Channel ចុចបើករូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតទាក់ទងចំណេះដឹងផ្សេងៗចឹងកុំឲ្យខាត់ពេលតោះខ្ញុំទៅប្រាប់បងប្អូនទាំងអស់គ្នាតែម្ដងចឹងបងប្អូនឃើញកម្មវិធីមួយនេះដែលខ្ញុំបានធ្វើការតម្លើងដើម្បីយើងធ្វើការតម្លើង KineMaster ដែលមិនជាប់ logo បានបងប្អូនត្រូវធ្វើការតម្លើងជាមួយនឹងកម្មវិធីមួយដែលមានឈ្មោះថានេះ Happy Mode នេះអញ្ចឹងរូបក្នុងការតម្លើងកម្មវិធី Happy Mode គឺបងប្អូនត្រូវចូលទៅកាន់អូខេជាមួយនឹងកម្មវិធី Safari របស់យើងឬក៏ទៅក្នុង Google Chrome ដើម្បីយើងធ្វើការដំឡើងណាអញ្ចឹងយើងចូលមកកាន់ជាមួយនឹង Chrome បន្ទាប់ពីយើងចូលមកកាន់កម្មវិធី Chrome ហើយបងប្អូនអូខេរកចាំតិចណាអូខេខ្ញុំសូមធ្វើការបើក tab ថ្មីអូខេអញ្ចឹងបងប្អូនចូលកន្លែង search មកដើម្បីយើងធ្វើការដំឡើងកម្មវិធី Happy Mode អញ្ចឹងបងប្អូនធ្វើការសរសេរមកណាបាទយើងសរសេរ Happy អូខេបើសិនជាវាអត់ load ចេញមកទេគឺបងប្អូនសរសេរតាមដំណោយមកណាបាទ Happy Mode អូខេអញ្ចឹងយើងចុចធ្វើការ log in ចូលទៅវាក្នុងកម្មវិធីអញ្ចឹងបងប្អូនឃើញកម្មវិធីអូខេមានកម្មវិធីច្រើនណាប៉ុន្តែនេះបងប្អូនឃើញកម្មវិធីខាងលើគេនេះអញ្ចឹងបងប្អូនមើលទៅគឺកម្មវិធី Happy Mode Pro Download APK V 3.3.4 ណាអូខេហើយបងប្អូនធ្វើការអូខេធ្វើការចុចចូលវាទៅហើយបងប្អូននឹងឃើញពាក្យថា download ណាបើសិនជាបងប្អូនឃើញពាក្យថា download ទេបងប្អូនត្រូវធ្វើការអូសឲ្យឃើញណាអូខេអូសរកវាឃើញពាក្យថា download now ហ្នឹងហើយបន្ទាប់ពីយើងធ្វើការហ្នឹងហើយបងប្អូនចុចទៅលើពាក្យថា download ណាអូខេយើងចុចលើ download ប៉ុន្តែដោយសារតែខ្ញុំធ្វើការ download រួចហើយអញ្ចឹងខ្ញុំចូលទៅកាន់កម្មវិធីនឹងតែម្ដងណាបាទបើសិនជាបងប្អូនធ្វើការអត់ទាន់បានធ្វើការដំឡើងកម្មវិធីហ្នឹងទេគឺបងប្អូនធ្វើការតម្លើងមកណាបាទធ្វើការដំឡើងជាមួយនឹងកម្មវិធី Happy Mode ហ្នឹងមកបាទចុចចូលលើហ្នឹងហើយបងប្អូនឃើញពាក្យថា download នេះមកយើងចុចលើ download now បាទដោយសារខ្ញុំធ្លាប់ download ចឹងវា download again ឬក៏ដំឡើងម្ដងទៀតណាឬក៏ download ម្ដងទៀតបើសិនជាជាមួយនឹងទូរស័ព្ទបងប្អូនខ្លះអាចនឹងមិនមានពាក្យថា download ទេអាចនឹងមានពាក្យថា install តោះទៀតយើងចុច open បាទបន្ទាប់ពីយើងដំឡើងរួចបាទអញ្ចឹងដោយសារខ្ញុំបានធ្វើការតម្លើងរួចហើយបងប្អូនអូខេហើយចុចអូខេខ្ញុំអាប់ដេតវាតិចសិនដោយសារតែអូខេខ្ញុំបានធ្វើការតម្លើងហើយខ្ញុំបានធ្វើការ install ឬក៏តម្លើង download ម្ដងទៀតអញ្ចឹងវាឲ្យខ្ញុំធ្វើការ update អូខេអញ្ចឹងបន្ទាប់ពីយើងធ្វើការ install ហើយបងប្អូនចុចលើពាក្យ open បាទបន្ទាប់ពីយើងចុចលើពាក្យ open អូខេអញ្ចឹងអានេះវាគ្រាន់តែជាមេរោគជាមួយទូរស័ព្ទរបស់ខ្ញុំទេអូខេខ្ញុំចុចថយមកវិញមកដើម្បីយើងធ្វើការបើកវាម្ដងទៀតបាទអញ្ចឹងវានឹងចុចចូលមកទម្រង់បែបនេះអូខេហើយបងប្អូនអូខេអញ្ចឹងវាចូលមកក្នុងកម្មវិធីហើយយើងមិនបាច់ខ្វល់ទេអានេះពាណិជ្ជកម្មទេយើងខ្វែងវាចោលទៅអូខេហើយបងប្អូនចុច select មកតំណែងណាយើងចូលក្នុងកម្មវិធី Happy Mode ហើយបាទហើយបងប្អូនដើម្បីតម្លើងកម្មវិធី KineMaster ដែលបញ្ចុះ logo បានបងប្អូនចុចកន្លែង search ហ្នឹងមកណាហើយយើងវាយមក KineMaster គឺ K I N E Master ណាអូខេ Master E R អូខេហើយបងប្អូនធ្វើការចុចចូលអូខេបន្ទាប់ពីនេះវាបង្ហាញកម្មវិធី KineMaster ហើយបងប្អូនធ្វើការចុចលើនឹងមួយមកបាទអញ្ចឹងវាមាន2ណាដែលបងប្អូនអាចធ្វើការតម្លើងបានមានversion 8.0.7 នេះណាអញ្ចឹងបងប្អូននឹងឃើញពាក្យថា
install ឬក៏ download ណាអូខេអញ្ចឹងបើសិនជាបងប្អូនធ្លាប់តឡើងឬក៏អត់នេះវាអាចលោតពាក្យថា download ឬក៏ install ណាបើសិនជាយើងឃើញ install ចុចលើ install ឃើញពាក្យថា download ចុចលើ download មកអញ្ចឹងចុចលើ install ដើម្បីខ្ញុំធ្វើការ install ឬក៏ download ជាមួយនឹងកម្មវិធី KineMaster បាទហើយចុចលើពាក្យថា install ម្ដងទៀតអូខេអញ្ចឹងវាកំពុងតែធ្វើការដំឡើងណាវាកំពុងធ្វើការដំឡើងវាកំពុងតែដំណើរការក្នុងការ download ឬក៏ install ឲ្យយើងដើម្បីយើងបានយកកម្មវិធីទៅប្រើប្រាស់ក្នុងការកាត់តងាយស្រួលក្នុងការកាត់តហើយមិនមានជាប់ logo ណាអញ្ចឹងយើងរងចាំវាបន្តិចទៅអូខេអញ្ចឹងបានហើយចុចលើពី open មកបន្តទៀតមកគឺវានឹងនាំបងប្អូនចូលទៅក្នុងកម្មវិធីណាវានឹងនាំបងប្អូនចូលទៅក្នុងកម្មវិធី KineMaster អូខេអានេះវាជាអូខេអញ្ចឹងថយតិចមកដោយសារតែបាទអញ្ចឹងរងចាំតិចវានឹងធ្វើការចូលទៅក្នុងកម្មវិធី KineMaster ពីមួយដំណាក់កាលទៅមួយដំណាក់កាលណាដើម្បីបងប្អូនអាចយកទៅប្រើប្រាស់ក្នុងការកាត់តបានហើយវាងាយស្រួលហើយអត់មានជាប់ logo ជាមួយនឹងកម្មវិធីទៀតណាអូខេបាទអញ្ចឹងវានេះហើយចុចលើពាក្យថាអូខេមករងចាំតិចអូខេហើយចុចលើពាក្យ allow បន្តបាទវាគ្រាន់តែអាចនឹងខុសគ្នាបន្តិចណាអញ្ចឹងបើសិនជាវាលុតទៅនេះយើងមិនចាំកវល់ទេយើងចុចគ្រីសទៅនេះមួយទៅចុច tick ទៅនឹងមួយទៅហើយយើងចុចថយមកវិញមកក៏បានចុចពាក្យខាងក្រោមនេះអូខេឬក៏យើងចុចថយមកតែម្ដងអូខេអញ្ចឹងវាចេញមកទម្រង់បែបនេះហើយបងប្អូនអាចចូលទៅប្រើប្រាស់បានចុចលើកន្លែងនេះដើម្បីយើងធ្វើការបង្កើតតែម្ដងជាមួយនឹងឬក៏ការកាត់តតែម្ដងអូខេអញ្ចឹងបងប្អូនអាចជ្រើសរើសទំហំជាមួយនឹងអូខេការកាត់តជាមួយនឹងកម្រិតជាលក្ខណៈ Facebook TikTok ឬក៏លក្ខណៈ4ជ្រុង 1.1 ឬក៏បញ្ឈរប្តីអីបានណាអញ្ចឹងបងប្អូនចង់បានទំហំណាបន្ទាប់យើងរើសទំហំដែលយើងចង់បានហើយយើងចុចលើពាក្យថា create បន្តអូខេតទៅទៀតវានឹងបង្ហាញជាមួយនឹងអូខេយើងចុច allow all នេះមកហើយ next បន្តមកដើម្បីយើងធ្វើការដំណើរកម្មវិធីការបានតែម្ដងអូខេអញ្ចឹងបងប្អូនអាចធ្វើការកាត់តបានអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូនេះសង្ឃឹមថាបងប្អូននឹងបានជាចំណេះដឹងក៏ដូចជាចូលចិត្តអរគុណជួបខ្ញុំវីដេអូបន្តបាយបាយជម្រាបលា